នៃទីណាជ្រើសរើសវាហៅនៅឯកាហាគ្មានទីទៅហាមុខប្រខាំងរបើចិត្តចង់ទៅត្រឡប់តែកំមុខពីទីយើងឲ្យប្រត់អត់ស្នាជួបចាំកណ្ដាប់កណ្ដៃមេដឹងវល់វល់អស់ហាដូចសាយទឹកភ្នែកចំបៃហូចុះសុំឱកាសអូនចុងក្រោយសុំពីតាំងតែបងកែខ្លួនត្រឹមមួយនាទីបានទេអូនតែរ៉ាប់ពីបេះយំថាស្មោះអ្នកទុកសរសៃអ្នកដកខ្លួនមានតែរំពោះខ្ញុំចន្លោះតែជីវ៉ាអើយព្រោះវារៀបនឹងឲ្យយើងជប់គ្រូណាចរណៃទឹកនេះសេះហូចុះធ្វើឲ្យតើបនសុយប្រណែណាតែមិនអាចទីវេលាបងងាឲ្យវាត្រឡំហើយដើម្បីចិត្តមិនស្អន់បញ្ចប់ចិត្តដឹកគេស្នាយគេទៀតទៅ Because of you ចង់ខាត់បេដងមានបងក៏មិនស្មោះដោយមុនហើយដើម្បីមិនណាយភ្លេចខ្លួនចិត្តនៅអាសូតើមានអំណាចអ្វីអសេនៅគិនគូស្នើតែរងខ្វះបងមិនបានតែខ្ញុំតែឆ្នាំនឹងវាត្រឡប់ចិត្តមិនតន់ចាប់នឹងនៅគ្រប់ពេលតែគ្រួសារអូនយកលេខជាខែចិត្តបងជាខែតំទាត់ជីវ៉ាអស់មិនចាស់ស្នែអើយបងធ្វើដូចតែមកសិនក្រំនៅហាក់ដូចប្រហែលអនាគតស្រីបើចាក់គ្រួសារពីពេលនេះណាបងវាទៅឆ្ងាយអូនមិនអាយខ្លែងគ្រប់យ៉ាងដែលយើងបានសាង Because of youBe just want that ឲ្យឆ្ងាយនៅខាងអន្តរដល់ពូងាជិះចាប់រូបយ៉ាងទុកថាវេរីឲ្យយើងប្រាប់មានស្នេហ៍កុំអស់ពូងយ៉ាងទៅចាប់មកលើបងរីបងចំណងចងចងអនិតក៏លោកឲ្យនៅវល់វល់បងដាក់ចំណងរឹកមិនឲ្យឆ្លងតែធ្វើយ៉ាងណាស្រីមិនរួចចង់ចង់ត្រឡប់ក្រោយក៏ពូពេលអស់ពេលពេលនេះតែបងនឹងសុំទោសសុំទោសដែលបងទៅមិនបានក្រាបទោះចង់ជាស្ដីក៏បងមិនតបទោះស្រីចង់ស្អប់ក៏បងមិនថាតែបងចង់ប្រាប់ថាសុំទោសនេះទេហូចុះធ្វើឲ្យតាមសំទូសំទូសំទូទឹកនេះសេះហូរចុះធ្វើឲ្យតើបានសល់ប្រាំណែណា